បាទលើកមុនយើងបានធ្វើវីដេអូទៅក្នុងទូរស័ព្ទអញ្ចឹងថ្ងៃនេះយើងធ្វើវីដេអូនៅលើកុំព្យូទ័រម្ដងដែលធ្វើជាមួយនឹង Google Gemini Veo 3អញ្ចឹងយើងអនុវត្តធ្វើដូចទៅដំបូងចូល Google តមកទីបងប្អូនគ្នាវាយពាក្យថា Google Gemini បាទខ្ញុំវាយពាក្យទៅខ្ញុំវាយថា Google Gemini អញ្ចឹងទៅវាចេញមកហើយតមកយើងវាយពាក្យ Enter ទៅវាលោតមកហើយបាទអញ្ចឹងបន្ទាប់ពីយើងវាយហើយយើងចុចយកពាក្យខាងលើគេជាគេ Google Gemini តមកទៀតយើងដោយសារតែ account របស់ខ្ញុំបាន upgrade រួចហើយចង់វាចេញ account Pro អញ្ចឹងបើអ្នកមិនទាន់គ្នាមិនទាន់ upgrade វា upgrade វាហើយទៅយើង free រយៈពេល15ខែដែរណោះអញ្ចឹងយើងមុននឹងបង្កើតវីដេអូយើងត្រូវឲ្យវាបង្កើត prompt មួយសិនអញ្ចឹងយើងទៅសេទៅហើយឲ្យវាបង្កើត prompt ហើយហើយយើងចាំយកវាទៅអឺបង្កើតវីដេអូអញ្ចឹងយើងទៅសេតាមអ្វីដែលយើងចង់ឲ្យវាបង្កើតមកអញ្ចឹងណាបាទអញ្ចឹងយើងទៅសេទៅឧទាហរណ៍ខ្ញុំទៅសេថា write a prompt for video generate in Google Veo 3អញ្ចឹងមកហើយយើង generate វាបង្កើត prompt សិនពេលដែលបង្កើត prompt បានហើយយើងចាំយកវាទៅ generate នៅក្នុង video Veo 3ម្ដងអឺនៅក្នុង Veo 3នេះដូចជាមានកំណត់មួយថ្ងៃគេឲ្យយើងកំណត់ប្រហែលវីដេអូអញ្ចឹងណាបាទហើយយើងអនុវត្តទាំងអស់គ្នាទៅចុចយើងសរសេរមកសេ prompt ឲ្យសរសេរអ្វីដែលយើងចង់បង្កើតហើយយើង generate បង្កើតជា prompt សិនមកអញ្ចឹងយើងសរសេរទៅដូចសរសេរថ្ងៃមុននេះបាទអញ្ចឹងបន្ទាប់មកយើងចុចសញ្ញាព្រួញទៅហើយឲ្យវា generate ជា prompt បាទអញ្ចឹងទៅទៀតវានឹងចេញ prompt មកហើយអញ្ចឹងពេលដែលវាចេញ prompt មកបែបនេះយើងត្រូវចុច copy prompt យកមកទៅដាក់នៅក្នុងវីដេអូឥឡូវយើងរើស prompt សិនតើ prompt យើងគិតថា prompt មួយណាដែលទំនើងយើង copy វាទៅយើងទៅpaste នៅក្នុងនេះទៅបាទចឹងដូចខ្ញុំចុចអា mouse ស្ដាំហើយ click copy មកឃើញអាពណ៌ខៀវដែរហើយយើងយកវាទៅ copy paste ទៅចូលទៅក្នុងវីដេអូអញ្ចឹងបន្ទាប់ពីយើង copy ហើយយើងយកវាទៅ paste ទៅបាទចាំបន្តិចមកបាទយើងចុចវីដេអូហ្នឹងហើយយើងយកវាទៅបង្កើតវីដេអូម្ដងអញ្ចឹងយើងចូល new chat ទៅបាទយើងបាត់តាក់មួយទៅហ្នឹងហើយចូល chat មកយើង paste វាចូលទៅក្នុងវីដេអូហើយយើងចុច generate យើងចុចអាសញ្ញាព្រួញអញ្ចឹងណាចុចទៅបាទបាទចាំតិចវានឹង generate ធ្វើការ generate វីដេអូយើងបាទអញ្ចឹងបាទឥឡូវយើងចុចទៅម្ដងទៀតទៅគីឡូវា error ប្រព័ន្ធនេះពេលខ្លះវា error ដែរទៅយើងចុចម្ដងទៀតទៅបាទបាទអញ្ចឹងទីទៀតយើងនឹងចេញវីដេអូមកមួយតែពេលធ្វើការ generate វីដេអូហ្នឹងគឺវាមានរយៈពេល3ទៅ5នាទីអញ្ចឹងណាយើងនឹងចាំបន្តិចទៅបាទចាំឥឡូវយើងបានវីដេអូមួយមកហើយនេះបាទវីដេអូដែលយើងបង្កើតបានមិញមិញ ចិត្តដល់ថ្ងៃប្រឡងបាក់ឌុបឲ្យកនយើង ចុចសញ្ញា download ទៅដើម្បីទុកវាបាទអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបើមានការពេញចិត្តជួយ ចិត្តដល់ថ្ងៃប្រឡងបាក់ឌុបឲ្យកនយើង អរគុណ។